អើអូយបាយទឹកខ្ចាយនេះឆ្វេងឆ្នាំឆ្វេងឆ្នាំទៅមកឆ្វេងឆ្នាំបើខ្វាយបោះពីអាឡាណាសើនេះឆ្វេងឆ្នាំទៅខុសឆ្វេងឆ្នាំឆ្វេងឆ្នាំឆ្វេងឆ្នាំអូឆ្វេងឆ្នាំមកឲ្យពីទុំទេវិកឆ្វេងឆ្នាំឆ្វេងឆ្នាំឆ្វេងទៅហើយបាទទស្សនាការប្រកបបន្តបាទសូមជម្រាបថាបាត់ទឹកមិនអាចរស់បីលឿនបានទេអញ្ចឹងអាញាកណ្ដាលប្រើឆាត់ទៀតរសិតក្នុងតោះឆ្វេងពីទូទេវិតអាឡាណាសើតាក់ខុងអត់មានរត់ដូចក្លាកោចឹងមិនទេនេះទៅកណ្ដាប់ដៃឆ្វេងស្ដាប់ពីដៃវាយទៅលើទូទេវិតឆ្វេងពីទូទេវិតទៅលើដងខ្លួនអាឡាណាសើឆ្វេងស្ដាប់អាឡាណាសើអត់ដល់តោះមកជើងស្រាលស្រាលពីអាឡាណាសើបាទកាតំបន់ហាមគាត់រួមចាក់ផលិតមនុស្សអត់លេងចោលបានទេបាទទៀតវាអ្ហ្មិចវាចេះតែទៅតែនឹងអញ្ចឹងបាទហេបន្តិចហេឆ្វេងពីទូចទៅវិញទៀងហើយរំងបច្ច័នអត់ឆ្វេងពីអាឡាណាសើទូចទៅវិញជិះទៀងអាឡាណាសើចេញឆ្ងាយពីខ្សែរិចនេះស្ដាប់មកដៃកណ្ដាលធាក់ត្រាហេឆ្វេងមកជើងសងស្ដាប់មកវិញគាត់ក្រោមពីអាឡាណាសើឆ្វេងឆ្នាំវាយហើយបិទគុំការពារវិញមានទាំងការវាយមានទាំងការការពារនេះឆ្វេងឆ្នាំបាក់បាក់ដូចគ្នាទៅឆ្វេងឆ្នាំរៀបខ្លួនតោះឆ្វេងមកជើងមកចាំត្រង់វិញទៅឆ្វេងឆ្នាំអូបាទទូចទេវិតគេចាំត្រង់តោះទៅអាឡាណាសើចេញមកវិញនេះកណ្ដាប់ដៃសោចេញវាយទៅលើដងខ្លួនអាឡាណាសើពីទេវិតទៅឆ្វេងដៃទៀតវាយបំបែកគុំអាឡាណាសើដើរចូលមកវិញពីដៃពីរទូចទេវិតអ្នកជុំគុំអូយជុំគុំវែងមួយនេះណែនបាទពីទូចទេវិតលោករៀបកសោបបែកហើយបន្តការប្រគល់នៅលើសង្វៀនពាក់កណ្ដាលសង្វៀនឯណែឆ្វេងទៅម្នាក់ម្ដៃទៅឆ្វេងស្ដាប់ឆ្វេងទៀតអាឡាណាសើនេះហាក់បានតសង្វៀនហើយក៏ជូនម្ដៃជាតំណាប់បាទទៅហើយអាយ៉ាចាំទៀតតើហើយតតការពារតតការពារទូចទេវិតជាយាមចូលមកហើយដល់ជាប់បញ្ញាកណ្ដាលបបែកអូយរត់ណាទូចទេវិតធាក់ឆ្វេងមកជើងឆ្វេងហើយក៏អាឡាណាសើគឺអត់បានទៅណាឆ្ងាយពីសំភារទេទូចទេវិតជាយាមគៀងនៅក្បែរក្បែរណាដើម្បីកុំឲ្យមានអីឡំតតអីបានអញ្ចឹងណាតាមបច្ចេកទេសតតក្រោមធាក់ឆ្វេងណែនដូរដំដៃទៅមកទៅនេះអូយមិសត្រូវបញ្ញាកណ្ដាលអ្នកទៅហើយចូលអោបអ្នកកណ្ដាលបំបែកបាទមកដៃម្នាក់វិញទៅហើយមកបញ្ញាកណ្ដាលបាទឆ្វេងទៅហើយតោះអេះបោះចង្គប់នេះចូលព្រោះកណ្ដាប់ដៃទីឆ្វេងស្ដាប់មកខ្លីខ្លីប្រើសិនតែកណ្ដាប់ដៃខ្លីខ្លីវាយសំខាន់តែវិញទៅទស្សនាចិត្តមកទស្សនាទឹកពីរដែលវិញតឆ្វេងទៅលើអាឡាណាសើអូយឆ្វេងអត់តទៅអូយបាយទឹកខ្ចាយនេះឆ្វេងឆ្នាំឆ្វេងឆ្នាំទឹកមកឆ្វេងឆ្នាំបើខ្វាយបោះចង្គប់មួយពីទូចទេវិតចង្គប់ទូចទេវិតលោករៀបកសោបបាយតាមទៅគាត់ឆ្វេងនេះតោះក្រាប់ដៃខ្វាយខ្វៃរៀបខ្លួនឆ្វេងទៅឆ្វេងឆ្នាំអូយមានទឹកមានមកនេះអូយបាយទឹកខ្ចាយទៅនេះតើចង់បោះចង្គប់មួយពីទូចទេវិតចង្គប់ទៅមកអញ្ញាកណ្ដាលបបាយវ៉ាវចង់តតែក្រាប់ដៃមកហើយពីអ្នកណាក្រាក់មួយពីទូចទេវិតវាទៅហើយចូលកៃ90ចូលបោះគុំមួយបាទអត់តន់អីទេបាទនៅក្រោមបាននៅមានចំហ
តោះឆ្វេងខោទូជីវិតទៅអស់ចូលមួយវិញពីអាឡាន់ណាសើនេះឆ្វេងស្ដាប់ទៅខុសឆ្វេងស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់អូអ្នកឡានគូការរត់សិន2 3 4 5នេះគេហៅថាចូលស៊ុបប៊ឺ7 8 9 10បាទទស្សនាបន្តនៅពាក់កណ្ដាលផ្លូវទៀតអូបាទមានប្រដាប់ការពារពេញតិចបំតកតុលបាទទស្សនាបន្តទាត់ឆ្វេងពីវិទេវិទៅទៀតហើយបដូរចូលឆ្វេងស្ដាប់ទៅមកហើយបាទតែខែមកជើងធ្វើឲ្យអាឡាណាសដាច់ខែអញ្ញាកណ្ដាលបញ្ជាឧបករណ៍ការប្រកួតឆ្វេងស្ដាប់មកឲ្យពីទុំទេវិទឆ្វេងស្ដាប់ឆ្វេងស្ដាប់ឆ្វេងទៅហើយអញ្ញាកណ្ដាលរត់ទៅអាឡាណាសជើងទី2 4 5 6 7 8បងតកតកគុនបាទទស្សនាការប្រកបបន្តបាទសូមជម្រាបថាបាត់ទឹកមិនអាចរស់បីលឿនបានទេចឹងអញ្ញាកណ្ដាលប្រើឆន្ទៈរសិទ្ធក្នុងការសម្រេចបញ្ឈប់ការប្រកួតនេះស្របតាមច្បាប់ដែលបានអនុលោមនៅក្នុងសហព័ន្ធកីឡាវិស័យគុនខ្មែរយើងនៅក្នុងក្រុមភៀវនៅក្នុងក្រុមភៀវលោកអញ្ញាកណ្ដាលនៅក្នុងទឹកទី2